ទស្សនវិជ្ជាទីមេត្រីងារមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិមួយវិទ្យាពាក់ព័ន្ធទៅនឹងអតីតខ្សែបម្រើក្រុមអេហ្វស៊ីបាសេឡូណានិងក្រុមជម្រើសជាតិអេស្ប៉ាញលោកសាវីហឺរ៉ាណាន់ដេសបានជាសះស្បើយពីជំងឺកូវីដ-19បន្ទាប់ពីធ្វើតេស្តវិជ្ជមានកាលពីថ្ងៃសៅរ៍ខណៈបច្ចុប្បន្នលោកកំពុងតែស្ថិតនៅក្នុងជាគ្រូបង្វឹកក្រុមអាល់សាតរបស់លីកកំពូលកាតា អតីតកីឡាករខ្សែបម្រើអេស្ប៉ាញនិងក្លឹបអាជីពFC Barcelona លោកសាវីហេណាន់ដេសនៅពេលនេះបានជាសះស្បើយពីវីរុសកូវីដ-19ហើយនិងបានត្រឡប់ទៅកាន់គារដ្ឋានវិញដែរដើម្បីបន្តការងារជាគ្រូបង្វឹកក្រុមបាល់ទាត់អាល់សាតដែលស្ថិតនៅក្នុងលីកកំពូលប្រទេសកាតា នេះបើតាមការចេញផ្សាយដោយCNN នាថ្ងៃទី30ខែកក្កដាឆ្នាំ2020អ្នកចាត់ការទូទៅក្រុមអាល់សាតខាងលើបានលើកឡើង ក្រោយត្រឡប់ទៅកាន់គេអធានថាលោកពិតជាអគុណច្រើនចំពោះសារលិខិតដែលបានផ្ញើទៅកាន់លោកក្នុងថ្ងៃនេះខ្ញុំចង់រំលែកជាមួយអ្នកចំពោះការវិលត្រឡប់ទៅកាន់ផ្ទះដើម្បីបានជួបជុំគ្រួសារវិញនិងចាប់ផ្ដើមការងារឡើងវិញដែរ បុរសវ័យ40ឆ្នាំសញ្ជាតិអេស្ប៉ាញសាវីបានប្រកាសកាលពីថ្ងៃសៅរ៍លោកបានធ្វើតេស្តវិជ្ជមានកូវីដ-19បន្ទាប់ពីការត្រួតពិនិត្យជាចាំបាច់ ទៅលើកីឡាករនិងបុគ្គលិកនៅក្នុងក្រុមកំពូលរបស់កាតាដែលធ្វើឲ្យលោកខកខានការដឹកនាំក្រុមអាល់សាតក្នុងជ័យជំនះ២-1លើក្រុមអាល់ខូសអេសស៊ីនៃលីកកាតាស្តាលីកកាលពីថ្ងៃទី25ខែកក្កដាឆ្នាំ2020ជាការពិតណាស់4%នៃប្រជាជនកាតាសរុប2.75លាននាក់បានឆ្លងកូវីដ-19ពោលគឺមាន 113,583នាក់បានឆ្លងជំងឺនេះចាប់តាំងពីបានផ្ទុះឡើងនិងធ្វើឲ្យប្រទេសកាតាក្លាយជាប្រទេសមានអត្រាអ្នកឆ្លងខ្ពស់បំផុតក្នុងចំណោមប្រទេសស្ថិតនៅក្នុងតំបន់ឈូងសមុទ្រនិងមានតែ169ករណីបានស្លាប់ដែលជាចំនួនទាបបំផុតមួយលើពិភពលោកក្នុងចំណោម169,649ករណីបានជាសះស្បើយ